ស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់ Channel Learn More សាច់ចិត្តថ្មីអញ្ចឹងថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនទាក់ទងនឹងការដំឡើងកម្មវិធី Adobe Premiere 2023អូខេអញ្ចឹងខ្ញុំមាន file Premiere មួយជា file WinRAR អញ្ចឹងមុនយើង extract វាចេញយើងបិទកម្មវិធី antivirus សិនមកយើងបិទកម្មវិធី antivirus ដើម្បីការពារកុំឲ្យវាចាប់ file crack របស់យើងបើសិនជានៅក្នុង file Premiere នេះមាន file crack អញ្ចឹងវាពេលខ្លះ antivirus វាចាប់ដោយទាំង file crack នឹងតែវាស្មានតែមេរោគអញ្ចឹងណាអូខេឥឡូវយើង extract ចេញពី file WinRAR នេះតែម្ដងយើងចុចមកស្ដាំយក WinRAR ហើយ extract here យើងរងចាំឲ្យវាដំណើរការចប់មកទើបយើងចូលទៅកាន់ folder ដើម្បីធ្វើការដំឡើងបាទបងប្អូននៅពេលដែលយើង extract ចប់យើងចូលទៅកាន់ folder ដែលយើងបាន extract បាញ់មិញហើយបើសិនណាបងប្អូនអត់ច្បាស់ក្នុងការដំឡើងទេបងប្អូនអាច readme នេះបានអញ្ចឹងដំបូងគេឲ្យយើង run file setup នេះតមកទៀតឲ្យ copy all file in folder crack អញ្ចឹង copy file ទាំងអស់នៅក្នុង folder crack ហើយចូលទៅកាន់ open file location តោះបន្តមកយើងចុច double click នៅលើ file setup នេះក៏បានឬយើង run as admin center នេះក៏បានដែរយើងរងចាំបន្តិចសិនហើយវាដំណើរការស្រួលបួលនៅពេលវាចេញផ្ទាំងបែបនេះយើងមិនចាំបាច់កែប្រែអីច្រើនទេយើងចុច continue តែម្ដងអូខេនេះបងប្អូនប្រយ័ត្នរកភាគរយដំណើរការឃើញនៅខាងលើនេះអញ្ចឹងឲ្យវាដំណើរការចប់មកដល់នេះ 100% តែម្ដងទៅវានឹងអូខេ file ដែលយើងបានដំឡើងនឹងរួចរាល់ហើយអូខេនៅពេលដែលយើងដំឡើងវាចប់វាសួរយើងថា close ឬក៏បើកយើងបិទឬក៏បើកអញ្ចឹងយើងជួយពាក្យថា lance នេះមកដើម្បីយើងមើលបញ្ជាក់ថាការដំឡើងរបស់យើងហ្នឹងវា full ឬក៏អត់តាន់ full អញ្ចឹងណាបងប្អូននៅពេលដែលវាចេញទាំងពណ៌សនៅពីមុខបែបនេះនៅពេលដែលយើងដំឡើងហើយអញ្ចឹងគឺវាអត់តាន់ full ទេបើសិនជាចេញទាំងបែបហ្នឹងគឺអត់តាន់ full ទេអញ្ចឹងយើងបិទសិនមកយើងចូលទៅកាន់ file crack ហើយ copy តមកទៀតយើងចុចប៊ូតុង start នៅលើ keyboard ហើយចុចពាក្យថា all យើងចូលមកកាន់ file របស់យើង Premiere នេះមកចុចពាក្យថា more ហើយ open file location តមកទៀតយើងឈរនៅលើនឹងដដែលយើង open file location ម្ដងទៀតយើងធ្វើការ pass ហើយយើង refresh វា all មក continue គេបន្ទាប់ពី refresh all ហើយយើងអូសមកខាងលើ raw file Premiere ហើយយើងមកស្ដាំយកពាក្យថា run as admin center ដើម្បីបើកកម្មវិធីនឹងម្ដងទៀតហើយចុចពាក្យថា yes បាទបងប្អូនបើសិនជាយើងcrack វាហើយយើងបើកមកម្ដងទៀតវាអត់មានឃើញផ្ទាំងសហ្នឹងទេប៉ុន្តែថាការ crack របស់យើងគឺវាត្រឹមត្រូវអញ្ចឹងកម្មវិធីនេះវា full ហើយយើងអាចប្រើប្រាស់បានវារហូតហើយបាទអញ្ចឹងតើតើនឹងការដំឡើងកម្មវិធី Adobe Premiere គឺមានតែប៉ុណ្្នឹងឯងអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូនេះបើសិនជាបងប្អូនស្រឡាញ់ចូលចិត្តនឹងការធ្វើវីដេអូរបស់ខ្ញុំកុំភ្លេចជួយ like Subscribe ហើយនិង Share ផងដែរបាទអរគុណច្រើន